សូមជម្រាបសួរនិងស្វាគមន៍មកកាន់ព័ត៌មានសំណង់និងអចលនទ្រព្យប្រចាំសប្តាហ៍សម្រាប់សប្តាហ៍នេះយើងជ្រើសរើសព្រឹត្តិការណ៍ព័ត៌មានសំខាន់ៗដែលបានកើតឡើងនៅក្នុងវិស័យសំណង់និងអចលនទ្រព្យនៅកម្ពុជាដើម្បីកុំឲ្យខាតពេលយូរសូមអញ្ជើញទស្សនាមាតិកាព័ត៌មានដូចតទៅពន្ធប្រថាប់ត្រាលើអចលនទ្រព្យតម្លៃក្រោម$70,000នឹងត្រូវលើកលែងពីខែកុម្ភៈនេះអាជីវកម្មសន្តាគារនិងផ្ទះសំណាក់នៅខេត្តសៀមរាបនឹងត្រូវលើកលែងពន្ធរយៈពេល4ខែតំបន់ភាគខាងកើតទន្លេចតុមុខនៃខេត្តកណ្ដាលនឹងក្លាយជាខណ្ឌមួយនៃរាជធានីភ្នំពេញ CDC អនុម័តគម្រោងអភិវឌ្ឍធំៗ3កន្លែងតម្លៃជាង$600 លានបញ្ហា EBA និងកូវីដ អាចជាឱកាសសម្រាប់អ្នកវិនិយោគដែលមានទស្សនវិស័យវែងសហការឧបត្ថម្ភដោយទូយោជីកមុងទុកចិត្តដោយវិស្វករក្បឿងជីកមុងរឹងមាំផលិតដើម្បីភាពគង់វង្ស ISI Palm ជាប់ធន់ជានិរន្តរ៍ពន្ធប្រថាប់ត្រាលើអចលនទ្រព្យក្រោម$70,000នឹងត្រូវលើកលែងចាប់ពីខែកុម្ភៈនេះពន្ធប្រថាប់ត្រាសម្រាប់អ្នកទិញអចលនទ្រព្យដែលមានតម្លៃទាបជាង$70,000សហរដ្ឋអាមេរិកនឹងត្រូវបានលើកលែងក្នុងរយៈពេល1ឆ្នាំដោយគិតពីខែកុម្ភៈឆ្នាំ2020ដល់ខែមករាឆ្នាំ2021សម្រាប់ក្រុមហ៊ុនអភិវឌ្ឍលំនៅឋានដែលបានចុះបញ្ជីលើពីនេះរាជរដ្ឋាភិបាលក៏អំពាវនាវដល់ក្រុមហ៊ុនអភិវឌ្ឍលំនៅឋានទាំងអស់ឲ្យបញ្ចុះថ្លៃផ្ទះទៅតាមលទ្ធភាពដែលអាចធ្វើទៅបាននេះបើយោងតាមការប្រកាសរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានមានប្រសាសន៍ដូចនេះក្នុងការថ្លែងសារពិសេសមួយជូនជនជាតិខ្មែរទាំងអស់ពាក់ព័ន្ធស្ថានភាពថ្មីៗចុងក្រោយដែលបានប្រព្រឹត្តទៅកាលពីថ្ងៃច័ន្ទទី24ខែកុម្ភៈឆ្នាំ2020នេះសម្ដេចតេជោហ៊ុនសែនមានប្រសាសន៍ឲ្យដឹងពីចំណុចទី5នៃវិធានការទ្រទ្រង់ចំពោះវិស័យដែលមានសក្តានុពលដោយត្រង់ចំណុចពន្ធប្រថាប់ត្រានេះសម្ដេចហ៊ុនសែនបានបញ្ជាក់ថាគឺត្រូវតែលើកលែងទៅលើលំនៅឋានដែលមានតម្លៃទាបជាង$70,000សហរដ្ឋអាមេរិកគោលបំណងនៃការលើកលែងពន្ធប្រថាប់ត្រានេះសម្ដេចមានប្រសាសន៍ថាជាការធ្វើឲ្យអ្នកដែលជាម្ចាស់អភិវឌ្ឍអចលនទ្រព្យខ្នាតមធ្យមរួមជាមួយអ្នកដែលមានប្រាក់មធ្យមអាចទៅទិញផ្ទះបានថោកនិងរួចពន្ធគួរបញ្ជាក់ដែរថាពន្ធប្រថាប់ត្រាទៅលើអចលនទ្រព្យដែលមានដូចជាដីផ្ទះអគារនិងប្រភេទសំណង់ផ្សេងៗគឺត្រូវបានកំណត់ក្នុងអត្រា 4% ទៅលើការផ្ទេរកម្មសិទ្ធិឬសិទ្ធិកាន់កាប់ទ្រព្យសម្បត្តិអចលនទ្រព្យក្នុងទម្រង់ជាការលក់អំណោយវិភាគទានជាភាគហ៊ុនជាអចលនទ្រព្យទៅក្នុងក្រុមហ៊ុនឬក៏តាមវិធីផ្សេងៗដែលមានការផ្ទេរសិទ្ធិកាន់កាប់ទ្រព្យសម្បត្តិអាជីវកម្មសន្តាគារនិងផ្ទះសំណាក់នៅខេត្តសៀមរាបនឹងត្រូវលើកលែងពន្ធរយៈពេល4ខែរាជរដ្ឋាភិបាលកម្ពុជាសម្រេចលើកលែងការបង់ពន្ធប្រចាំខែគ្រប់ប្រភេទរបស់ម្ចាស់សន្តាគារនិងផ្ទះសំណាក់នៅខេត្តសៀមរាបរយៈពេល4ខែចាប់ពីខែកុម្ភៈដល់ខែឧសភាឆ្នាំ2020ដើម្បីជាវិធានការឆ្លើយតបចំពោះការធ្លាក់ចុះនៃវិស័យទេសចរណ៍ដែលបណ្ដាលមកពីការភ័យខ្លាចចំពោះជំងឺ COVID-19 ថ្លែងក្នុងសន្និសីទសារព័ត៌មាននាព្រឹកថ្ងៃទី24ខែកុម្ភៈឆ្នាំ2020សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងអំពីបញ្ហាជំងឺ COVID-19 ដែលបានធ្វើឲ្យអាជីវកម្មនៅក្នុងខេត្តសៀមរាបទទួលនូវផលប៉ះពាល់យ៉ាងខ្លាំងជាងខេត្តដទៃដែលសម្ដេចបានចាត់ទុកថាវិធានការលើកលែងពន្ធនេះជាការជួយដល់អាជីវកម្មទេសចរណ៍នៅក្នុងខេត្តសៀមរាបពោលគឺវិស័យសន្តាគារនិងផ្ទះសំណាក់ឲ្យអាចបន្តអាជីវកម្មរបស់ខ្លួនបានដោយរដ្ឋនឹងបង់ពន្ធជំនួសវិញយ៉ាងណាមិញអាជីវកម្មសន្តាគារនិងផ្ទះសំណាក់នៅតែមានសិទ្ធិដាក់លិខិតប្រកាសពន្ធអាកររបស់ខ្លួននិងប្រើប្រាស់ប្រព័ន្ធអនឡាញសម្រាប់គ្រប់អាជីវករលើតម្លៃបន្ថែមជារៀងរាល់ខែក្នុងរយៈពេលលើកលែងពន្ធនេះគូបញ្ជាក់ផងដែរថាការភ័យខ្លាចចំពោះជំងឺ COVID-19 បានធ្វើឲ្យប៉ះពាល់ដល់វិស័យទេសចរណ៍ទាំងនៅក្នុងតំបន់ក៏ដូចជាប្រទេសកម្ពុជាផងដែរជាក់ស្ដែងនៅក្នុងខែកុម្ភៈឆ្នាំ2020ភ្ញៀវទេសចរបរទេសដែលចូលមកកម្ពុជាបានធ្លាក់ចុះប្រមាណជាង 60% ពិសេសនោះភ្ញៀវទេសចរជនជាតិចិនបានធ្លាក់ចុះក្នុងរង្វង់ជាង 90% តំបន់ខាងកើតនៃទន្លេចតុមុខនៃខេត្តកណ្ដាលនឹងក្លាយជាខណ្ឌមួយនៃរាជធានីភ្នំពេញប្រមុខរដ្ឋាភិបាលកម្ពុជាបានបញ្ជាក់គម្រោងកាត់ទឹកដីមួយផ្នែកនៃខេត្តកណ្ដាលដែលស្ថិតនៅខាងកើតទន្លេចតុមុខដើម្បីបង្កើតជាខណ្ឌមួយនៃរាជធានីភ្នំពេញការប្រកាសគម្រោងបង្កើតខណ្ឌថ្មីនៅភាគខាងកើតទន្លេចតុមុខគឺស្របពេលដែលគម្រោងសាងសង់ស្ពានឆ្លងកាត់រវាងតំបន់ជ្រោយចង្វារទៅតំបន់អរិយខ្សាត់ត្រូវបានប្រកាសនិងជំរុញនៃការសាងសង់នៅពេលខាងមុខនេះថ្លែងនាព្រឹកថ្ងៃទី28ខែកុម្ភៈឆ្នាំ2020សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានឲ្យដឹងថាការកាត់ផ្នែកខ្លះនៃទឹកដីខេត្តកណ្ដាលមកភ្ជាប់ជាមួយនឹងរាជធានីភ្នំពេញគឺដើម្បីឆ្លើយតបនឹងការរីកចម្រើនផ្នែកនគរូបនីយកម្មនៃរាជធានីភ្នំពេញសម្ដេចក៏បានបញ្ជាក់ទៀតថាការកាត់ទឹកដីខាងលវាអែមអរិយខ្សាត់មកធ្វើជាខណ្ឌមួយរបស់រាជធានីភ្នំពេញនឹងធ្វើឡើងនៅពេលស្ពានឆ្លងទៅកាន់អរិយខ្សាត់ពីតំបន់ជ្រោយចង្វារសាងសង់រួចជាមួយគ្នានេះដែរសម្ដេចក៏បានព្យាករណ៍ថាការភ្ជាប់ទឹកដីភាគខាងកើតទន្លេចតុមុខជាមួយរាជធានីភ្នំពេញនឹងធ្វើឲ្យដីនៅតំបន់អរិយខ្សាត់ឡើងថ្លៃគូបញ្ជាក់ផងដែរថារាជរដ្ឋាភិបាលបានបង្ហាញគម្រោងសាងសង់ស្ពានចំនួន2ភ្ជាប់ទៅតំបន់អរិយខ្សាត់ដែលស្ពានមួយបានសុំពីរដ្ឋាភិបាលកូរ៉េធ្វើពីជ្រោយចង្វារទៅកាន់អរិយខ្សាត់និងស្ពានមួយទៀតឆ្លងកាត់ត្រង់ក្តីតកុយទៅកាន់ខាងលវាអែម CDC អនុម័តគម្រោងអភិវឌ្ឍធំៗ3កន្លែងតម្លៃជាង$600 លាន
កាលពីពេលថ្មីៗនេះក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជា CDC បានសម្រេចចេញវិញ្ញាបនបត្រចុះបញ្ជីជាស្ថាពរជូនដល់ក្រុមហ៊ុនចំនួន3កន្លែងនៅក្នុងទឹកប្រាក់វិនិយោគទុនប្រមាណជាង$662 លានសាងសង់មន្ទីរពេទ្យផ្សារទំនើបនិងរមណីយដ្ឋានសេវាកម្មចម្រុះនៅភ្នំពេញនិងខេត្តសៀមរាបគម្រោងទី1គឺការវិនិយោគប្រមាណ$478 លានអាមេរិកដោយក្រុមហ៊ុន Royal Cambodian Hospital Co Ltd ក្នុងការសាងសង់និងធ្វើអាជីវកម្មមន្ទីរពេទ្យអន្តរជាតិចំនួន1500គ្រាគម្រោងនេះមានទីតាំងស្ថិតនៅដីឡូតាមបណ្ដោយមហាវិថីសម្ដេចហ៊ុនសែនក្នុងខណ្ឌដង្កោរាជធានីភ្នំពេញគម្រោងទី2គឺគម្រោងសាងសង់ផ្សារទំនើបក្រោមទុនវិនិយោគប្រមាណ$113.9 លានអាមេរិកវិនិយោគដោយក្រុមហ៊ុនជីកម៉ុង Retail Co Ltd ដែលមានទីតាំងស្ថិតនៅក្នុងខណ្ឌមានជ័យរាជធានីភ្នំពេញគម្រោងទី3គឺគម្រោងបង្កើតរមណីយដ្ឋានសេវាកម្មចម្រុះដោយក្រុមហ៊ុន Angkor Wildlife and Aquarium Co Ltd ក្នុងទឹកប្រាក់ប្រមាណ$71.7 លានអាមេរិកមានទីតាំងស្ថិតនៅក្នុងខេត្តសៀមរាបនិងអាចបង្កើតការងារបានចំនួន151កន្លែងគួរបញ្ជាក់ផងដែរថាក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជា CDC កាលពីពេលថ្មីៗនេះក៏បានសម្រេចចេញវិញ្ញាបនបត្រចុះបញ្ជីជាស្ថាពរជូនដល់ក្រុមហ៊ុនចំនួន4ក្នុងការវិនិយោគលើទឹកប្រាក់ជាង$25 លានសាងសង់រោងចក្រសម្ភារៈសំណង់បញ្ហា EBA និងកូវីដ -19 អាចជាឱកាសសម្រាប់អ្នកវិនិយោគដែលមានទស្សនៈវិស័យវែងអ្នកជំនាញអចលនទ្រព្យពីររូបបានយល់ឃើញថាបញ្ហាការដកសិទ្ធិពាណិជ្ជកម្ម EBA ដោយសហភាពអឺរ៉ុបនិងការរាតត្បាតនៃជំងឺកូវីដ -19 មិនបានចោទជាបញ្ហាធំចំពោះប្រទេសកម្ពុជាទេតែវាជាឱកាសមួយដ៏ល្អសម្រាប់អ្នកវិនិយោគក្នុងវិស័យអចលនទ្រព្យក្នុងប្រទេសកម្ពុជាដែលមានចក្ខុវិស័យវែងឆ្ងាយតាមរយៈបទសម្ភាសន៍ជាមួយលោកស្រី Grace Rajani-Fong អគ្គនាយិកាក្រុមហ៊ុន Century 21 Cambodia ដែលជាក្រុមហ៊ុនមេគ្រប់គ្រងសិទ្ធិធ្វើអាជីវកម្មលើម៉ាកយីហោ Century 21 នៅកម្ពុជាបានឲ្យដឹងថាប្រទេសកម្ពុជាទោះមានមេរោគរាតត្បាតតែយើងការពារខ្លួនបានល្អដូច្នេះការប៉ះពាល់មានកម្រិតដែលគេសម្លឹងមើលឃើញថាប្រទេសកម្ពុជាជាប្រទេសថែរក្សាសុខភាពបានល្អលោកស្រីបន្ថែមថាបើតាមការឲ្យដឹងពីភ្នាក់ងារអចលនទ្រព្យរបស់លោកស្រីនៅប្រទេសចិនអ្នកវិនិយោគមួយចំនួនដែលកំពុងតែមានអាជីវកម្មក្នុងខេត្ត3ដែលកំពុងប៉ះពាល់ខ្លាំងដោយវីរុសកូវីដ -19 នេះមានបំណងចង់ផ្លាស់ប្តូរអាជីវកម្មឬរោងចក្ររបស់ពួកគាត់មកប្រទេសកម្ពុជាវិញចំណែក EBA វិញលោកស្រីបានពន្យល់ថាប្រទេសកម្ពុជានៅតែអាចមានភាពរឹងមាំដោយគ្មាន EBA ដរាបណាប្រទេសកម្ពុជាពង្រឹងប្រព័ន្ធអប់រំដោយប្រទេសសង្ហបុរីដូចគ្នានេះដែរលោកច្រឹកសុកនីមប្រធានសមាគមអ្នកវិនិយោគតម្លៃនិងភ្នាក់ងារអចលនវត្ថុនៅកម្ពុជាក៏បានយល់ឃើញដោយលោកស្រីដែរចំពោះបញ្ហាកូវីដ -19 លោកមានប្រសាសន៍ថាពេលនេះវាគ្រាន់តែជាជំងឺភ័យខ្លាចតែប៉ុណ្ណោះហើយវាជាឧបសគ្គសម្រាប់អ្នកដែលហ៊ាននិងមិនហ៊ានសម្រាប់អ្នកវិនិយោគវិស័យអចលនទ្រព្យនៅក្នុងប្រទេសកម្ពុជាប៉ុន្តែវាជាភាពប្រឈមក្នុងរយៈពេលខ្លីតែប៉ុណ្ណោះឆ្លើយតបនឹងបញ្ហាជារួមលោកបន្ថែមថាអ្នកវិនិយោគតែងតែចាប់យកឱកាសបានគ្រប់កលៈទេសៈពីព្រោះក្នុងពេលមានបញ្ហាបែបនេះអ្នកវិនិយោគគឺមានឱកាសក្នុងការចរចាខ្ពស់ប៉ុន្តែត្រូវមានចក្ខុវិស័យនិងគោលបំណងផ្ទាល់ខ្លួនច្បាស់លាស់ហើយថាតើការវិនិយោគរបស់យើងមានរយៈពេលខ្លីឬរយៈពេលវែងដូចនេះក្នុងស្ថានភាពបែបនេះការវិនិយោគរយៈពេលវែងជាលក្ខខណ្ឌដ៏ល្អនិងមានឱកាសចំណេញប្រាក់ច្រើនតែបើយើងវិនិយោគរយៈពេលខ្លីយើងត្រូវពិនិត្យមើលទីតាំងឲ្យបានល្អទស្សនិកជនជាទីមេត្រីនៅពេលនេះព័ត៌មានសំណង់និងអចលនទ្រព្យប្រចាំសប្តាហ៍បានមកដល់ទីបញ្ចប់ជួបគ្នានៅសប្តាហ៍ក្រោយនាងខ្ញុំហុង Police Smith និងក្រុមការងារសូមអរគុណសូមជម្រាបលា